សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាគណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានមួយពាក់ព័ន្ធជាមួយនឹងលោកធីមរស្មីដែលត្រូវជាប្អូនជាដូនមួយរបស់លោកបឺតសម្រាប់សរសើរថាបងប្រុសជ្រៀងមិនចេះហត់ទោះអាយុច្រើន។នេះពេលកន្លងទៅឈ្មោះរបស់លោកធីមរស្មីត្រូវបានបង្ហាញជាសាធារណៈបន្ទាប់ពីរូបលោកបានផ្ដល់បទសម្ភាសជូនទៅកាន់អ្នកសារព័ត៌មានមួយចំនួនស្ដីអំពីជីវិតពិតរបស់លោកបឺតសម្រាប់ហើយលោកធីមរស្មីនេះហើយដែលតែងតែបង្ហាញអំពីជីវិតពិតរបស់លោកបឺតសម្រាប់ថាតើរូបលោករស់នៅយ៉ាងម៉េចកាលពីក្មេងរហូតដល់ធំលោកធីមរស្មីបាននិយាយដោយមិនលាក់លៀមថាខ្លួនពិតជាមិនចូលចិត្តលោកបឺតសម្រាប់នោះទេត្បិតថាលោកបឺតសម្រាប់ជាមនុស្សត្រឹមត្រូវពេកនៅពេលដែលបងប្អូនជួបជុំផឹកស៊ីឬក៏និយាយគ្នាអ្វីមួយលោកតែងតែចេញមកណែនាំមិនឲ្យគេដើរផ្លូវមិនល្អឬក៏មិនឲ្យផឹកស៊ីលើសលប់នាំឲ្យមានបញ្ហានោះទេត្រង់ចំណុចនេះដែរលោកធីមរស្មីបានទទួលស្គាល់ថាខ្លួនមិនចូលចិត្តលោកបឺតសម្រាប់ហើយបងប្អូនជាដូនមួយដតីផ្សេងទៀតក៏មិនពេញចិត្តលោកបឺតសម្រាប់ដូចគ្នាក៏ប៉ុន្តែរឿងរ៉ាវទាំងនេះបានកន្លងផុតទៅអស់ទៅហើយបន្ទាប់ពីលោកធីមរស្មីទទួលស្គាល់ថាខ្លួនពិតជាមិនល្អហើយលោកបឺតសម្រាប់ឯនេះវិញកំពុងតែទទួលបានផ្លែផ្កានៅក្នុងជីវិតបន្ទាប់ពីរូបលោកតស៊ូអស់រយៈពេល750ឆ្នាំចាប់តាំងពីកុមារភាពរហូតដល់ធំឆ្លងកាត់ជីវិតនឹងបាត់ពិសោធន៍រស់នៅប្រទេសថៃនិងប្រទេសកម្ពុជាក្នុងនាមជាពលករទូកនេសាទថៃក៏ដូចជាជីវិតជាអ្នកមើលថែសេះនិងគោជូនទៅកាន់ម្ចាស់នៅប្រទេសថៃផងដែរលោកធីមរស្មីជាអ្នកបើកបរជូនទៅកាន់លោកបឺតសម្រាប់ដែលជាតារាចម្រៀងថ្មីថ្មោងមួយរូបហើយរូបលោកបានធ្វើការកត់សម្គាល់ឃើញថាពេលដែលខ្លួនឈរមើលលោកបឺតសម្រាប់ច្រៀងនៅស្ទូឌីយោចម្រៀងគ្រួសារខ្មែររូបលោកពិតជាកោតសរសើរយ៉ាងខ្លាំងដែលបងប្រុសរូបនេះមានអាយុជិត50ឆ្នាំទៅហើយតែនៅតែធ្វើបានល្អទោះបីជាថតបទចម្រៀង5ឬក៏6បទនៅក្នុងរយៈពេលខ្លីក៏ដោយលោកបានបញ្ជាក់ថាប្រសិនបើខ្លួនវិញសូមបីតែច្រៀង2បទក៏ហត់ដែរព្រោះស្ថិតនៅក្នុងអាយុមួយដែលរូបលោកគិតថាមិនអាចធ្វើបានដូចជាលោកបឺតសម្រាប់ចាប់តាំងពីលោកបឺតសម្រាប់មានឈ្មោះល្បីល្បាញមករូបលោកអោបក្រសោបបងប្អូនជីដូនមួយអោបក្រសោបអ្នកម្ដាយនិងក្មេងៗដែលជាកូនរបស់លោកនៅពេលបច្ចុប្បន្ននេះឲ្យមានជីវភាពល្អប្រសើរតាមរយៈការខិតខំច្រៀងពង្រឹងសមត្ថភាពប្រកថាវិការមកផ្គត់ផ្គង់ចំណាយនៅក្នុងគ្រួសារទាំងអស់ហើយរូបលោកមិនដែលត្អូញត្អែប្រាប់អ្នកណាម្ដងថានៅពេលនេះត្រូវស្នើសុំជំនួយទៅកាន់អ្នកណាម្នាក់នោះទេលោកបឺតសម្រាប់មានតែបដិសេធពីពុកម៉ែបងប្អូនមួយចំនួនដែលជួយរូបលោកលះលប់ពេកហើយមានអកញ្ញាមហាសទ្ធិមួយចំនួនទៀតនោះគឺបានជួយមិនត្រឹមតែជាថវិកានោះទេគឺមានដូចជាផ្ទះនិងរថយន្តជាដើមជាមួយនឹងការកោតសរសើរពីសំណាក់លោកធីមរស្មីដែលជាប្អូនជាដូនមួយរបស់លោកបឺតសម្រាប់ដែលការពីក្មេងមិនសូវត្រូវគ្នាប៉ុន្តែពេលធំនេះអ្នកទាំងពីរចាស់ចិត្តចាស់គំនិតអាចរាប់អានគ្នាបានដោយសារតែអ្វីដែលលោកបឺតសម្រាប់បានធ្វើនៅពេលកន្លងមកនិងពេលបច្ចុប្បន្នត្រូវបានលោកធីមរស្មីឯកភាពថាធ្វើបានល្អជីវិតរបស់លោកបឺតសម្រាប់នៅពេលបច្ចុប្បន្ននេះកំពុងមមាញឹកខ្លាំងជាមួយនឹងការថតបទចម្រៀងជូនផលិតកម្មមួយចំនួននិងស្ទូឌីយោមួយចំនួនទៀត
ហើយផលិតកម្មដែលរូបលោកកំពុងតែមកមានញឹកខ្លាំងគឺមាតុភូមិហើយចំណែកឯកម្មវិធីចម្រៀងគ្រួសារខ្មែររូបលោកត្រូវបានដាក់ឈ្មោះជាប្រចាំទៅដោយលោកអុកណារីមដូច្នេះការថតបទចម្រៀងគឺមានជាបន្តបន្ទាប់តែម្ដងមុននឹងចេញផ្សាយជាសាធារណៈនៅលើទំព័រ Facebook និង Page របស់ចម្រៀងគ្រួសារខ្មែរផុតឆ្ងាយពីលោកធីមរស្មីដែលជាប្អូនជីដូនមួយរបស់លោកបឺតសម្រាប់មានលោកគ្រូអ្នកគ្រូមួយចំនួនទៀតកោតសរសើរថាលោកបឺតសម្រាប់ច្រៀងមិនហត់នោះទេដោយសារតែរូបលោកមិនចាំបាច់ប្រើកម្លាំងខ្លាំងដូចជាតារាដទៃក្នុងការបំពងសម្លេងនោះឡើយលោកច្រៀងស្ទើរតែមិនហើបមាត់នោះទេតែសម្លេងចេញមកធ្ងន់ដែលនេះត្រូវបានគេចាត់ទុកថាជាការប្រើប្រាស់បច្ចេកទេសសម្លេងដូចទៅនឹងលោកឪពុកអញ្ចឹងដែរងារទៅកាន់អតីតកាលនៃចម្រៀងអត្តរេតសម្លេងមាសស៊ីនស៊ីសមុទ្រដែលត្រូវបានលោកគ្រូភ្លេងក៏ដូចជាអ្នករួមសហការការងារបង្ហើបថាអត្តរេតសម្លេងមាសស៊ីនស៊ីសមុទ្រច្រៀងមិនហើបមាត់នោះទេក៏ប៉ុន្តែសម្លេងខ្លាំងហើយការប្រើប្រាស់សម្លេងទៀតសោតគឺពេលខ្លះចេញពីបំពង់កគល់កនិងចេញពីដើមមាត់ហើយពេលខ្លះទៀតនោះច្រៀងស្ទើរតែមិនហើបមាត់នោះទេក៏មានសម្លេងមកដែរតែនេះគឺជាបច្ចេកទេសមួយមិនអាចមានតារារូបណាធ្វើបាននោះទេហើយគ្រូភ្លេងក៏ដូចជាអ្នកនិពន្ធមួយចំនួននៅតែរកមិនឃើញតារាចម្រៀងចំនួនក្រោយណាដែលធ្វើបានដូចជាអត្តរេតសម្លេងមាសស៊ីនស៊ីសមុទ្រនោះទេមិនត្រឹមតែគ្រូភ្លេងនោះទេសូម្បីតែលោកបឺតសម្រាប់ផ្ទាល់ខ្លួនឯងក៏បានលើកឡើងយ៉ាងដូចនេះថាប្រសិនបើរូបលោកទៅធ្វើការអ្វីផ្សេងនៅពេលនេះគឺទៅមិនរួចនោះឡើយក៏ប៉ុន្តែចំពោះការច្រៀងនេះគឺរូបលោកឯកភាពថាអាចធ្វើទៅបានហើយច្រៀងមិនហត់នឿយនោះទេព្រោះនេះគឺជាក្តីស្រឡាញ់របស់លោកតាំងតែពីក្មេងមកម្ល៉េះទោះត្រង់ថាពីក្មេងពុំមានឱកាសដូចពេលបច្ចុប្បន្នដែលនៅពេលបច្ចុប្បន្ននេះទោះបីជារូបលោកចេញថតនៅក្នុងស្ទូឌីយោឬក៏ផលិតកម្មនៅក្នុងមួយថ្ងៃ3ឬក៏4បទក៏មិនហត់នោះដែរហើយពេលខ្លះហាត់សមជាច្រើនខែក៏ដូចជាច្រើនសប្តាហ៍មុននឹងចេញបានបទចម្រៀងមួយបទតែនេះបញ្ជាក់ឲ្យឃើញថារូបលោកពិតជាពេញចិត្តខ្លាំងហើយមិនហត់នឿយនោះទេចំពោះការថតចម្រៀងនិងការច្រៀងបទចម្រៀងច្រើនបទនៅក្នុងមួយថ្ងៃមួយថ្ងៃដូចគ្នាទៅនឹងលោកធីមរស្មីដែលជាប្អូនជីដូនមួយរបស់លោកលើកឡើងពិតប្រាកដមែនភ្ជាប់ជាមួយជីវិតសាច់ញាតិបងប្អូនយើងនឹងរំលឹកបន្តិចថាលោកបឺតសម្រាប់ចាប់តាំងពីរូបលោកទទួលបានគេអាឋានថ្មីហើយមានមុខរបរជាតារាចម្រៀងនេះរូបលោកបានយកលោកយាយធីមរីមករស់នៅក្នុងបរិយា HM Lucky Home និងបានអញ្ជើញកូនស្រីម្នាក់របស់លោកយាយធីមរីមកឲ្យមើលថែអ្នកម្ដាយបង្កើតហើយរូបលោកចំណាយក្នុងមួយខែប្រមាណ 10,000 រៀលដើម្បីជួយទៅដល់ប្អូនរូបនោះដែលមានជីវភាពមិនល្អប្រសើរលោកបាទសម្រាប់ពេលនេះកំពុងតែទទួលបាននឹងការរាប់អានឡើងវិញពីសំណាក់សាច់ញាតិបងប្អូនទាំងខាងលោកយាយធីមរីនិងខាងអត្តរេតសម្លេងមាសស៊ីនស៊ីសមុទ្រដែលរូបលោកត្រូវបានគេដាក់រាសនាមឲ្យថាតារាដែលមានអរិយាប័ត្រល្អជាមួយនឹងមនុស្សទូទៅហើយមិនចេះច្រឡោតខឹងចំពោះអ្នកណាផ្ដេសផ្ដាសនោះទេតាំងពីតូចរហូតដល់ធំទោះបីជាអ្នកណាធ្វើបាបរូបលោកក៏ដោយក៏រូបលោកព្យាយាមទប់អារម្មណ៍មិនតបតហើយនេះក៏ជាអ្វីដែលថ្នាក់ដឹកនាំធ្លាប់បានផ្ដល់ប្រសាសន៍មកកាន់លោកបឺតសម្រាប់ឲ្យបន្តអាជីពសិល្បៈមួយនេះដោយឱនលំទោននិងគោរពទៅដល់គេឯងនោះជីវិតរបស់លោកនឹងទទួលបានជោគជ័យជាក់ជាមិនខានឡើយសរុបមកវិញលោកបឺតសម្រាប់ទទួលបាននឹងការកោតសរសើរពីសំណាក់លោកធីមរស្មីដែលជាប្អូនជីដូនមួយរបស់លោកថាច្រៀងមិនចេះហត់នោះទេទោះបីជាក្នុងមួយថ្ងៃត្រូវថតបទចម្រៀង5ទៅ6បទក៏ដោយ
មួយវិញទៀតនោះនៅពេលនេះចំណងមិត្តភាពបងប្អូនរបស់លោកត្រូវបានផ្សះផ្សាឡើងវិញអស់ទៅហើយហើយរឿងរ៉ាវដែលមិនត្រូវគ្នានៅពេលកន្លងមកគឺអ្នកទាំងអស់គ្នាបានបោះចោលជាពិសេសលោកបើសម្រាប់បានអះអាងថាស្ថិតនៅក្នុងវ័យចំណាស់នេះគឺពួកលោកទាំងអស់គ្នាមានអារម្មណ៍ស្រឡាញ់គ្នាដូចជាបងប្អូនមកកើតឡើងវិញចំណែកឯជាមួយសាច់ញាតិអត្រិទ្ធសម្លេងមាសស៊ីនស៊ីសមុទ្រដែលរស់នៅខេត្តស្ទឹងត្រែងនិងតាមបណ្ដាខេត្តមួយចំនួនទៀតរូបលោកក៏ល្អោកល្អឿនជាមួយគ្នាដែរត្បិតថានៅពេលដែលលោកបើកសម្រាប់ធ្វើដំណើរទៅដល់ស្ទឹងត្រែងតែងតែមានការទទួលរាក់ទាក់មានការពិសាអាហារជុំគ្នាហើយក៏ធ្លាប់ធ្វើកម្មវិធីជប់លៀងរួមគ្នាមិនតិចជាង3ដងនោះដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូននិងចុងក្រោយជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។